بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ثاني يوم جود الحديث في بيروي مبهي تعتدت نحن كتاب رياض الصالحين هاي نحن باب بيمون دائل جنج جول دال حديثني حديث ابن عمر رضي الله عنهما قال قال رسول الله صلى الله عليه وسلم لن يزال المؤمن في فسحة من دينه ما لم يصب دما حراما رواه البخاري نكرم حديثني نبي صلى الله عليه وسلم بنجا براب جنج بأبوان تنن شيم مينة تا جنج سملاب كي ننن تر تو تات نو تنجي كيامات نو كو មិនអាចនឹងរួចខ្លួនបានទេមានអត្ថន័យរបស់វានៅក្នុងហាឌីសនេះអញ្ចឹងយើងមើលនៅក្នុងហាឌីសនេះអំពីអ៊ីបនុអុមាររ៉ាឌីអល់ឡោហ៊ូអាន់ហ៊ូម៉ាបាននិយាយថានប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍ថាឡៃយ៉ាហ្សាលលមូមីនូហ្វីហ្វសហាតិនមីនឌីនីអ្នកជំនឿនៅតែស្ថិតនៅក្នុងភាពទូលំទូលាយនៃសាសនារបស់គាត់មានន័យថាគាត់អាចសម្បះយ៉ាងគាត់បួគាត់ធ្វើរុកុនហាជីគាត់គោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាគាត់ zikir តាបាត់សុំទៅពីអល់ឡោះសាឡាវ៉ាទៅលើនប៊ីអ្វីដែលគាត់ធ្វើទៅតាមអល់កូរ៉ាននិងតាមសុណនប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសឡាំគាត់ធ្វើទៅតាមច្បាប់អ៊ីស្លាមហើយប្រសិនណាបើគាត់ធ្វើអំពើអាក្រក់ណាមួយឬក៏អំពើម៉ាស៊ីតនោះក៏គាត់អាចទៅវត្តសុំទោសពីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាបានដែរឬក៏ទង្វើល្អរបស់គាត់ហ្នឹងទៅលុបបំបាត់អំពើអាក្រក់របស់គាត់ចោលអល់ឡោះសុបហានាហ៊ូវ៉ាតាឡាមានបន្ទូលថាអ៊ីនណលហាសនាតយូហ្ស៊ីបនស័យអាតជាការពិតណាទង្វើល្អនោះគឺទៅលុបបំបាត់ទង្វើអាក្រក់យ៉ាពេលណាដែលយើងធ្វើទង្វើអាក្រក់ណាមួយហើយក្រោយមកទៀតយើងធ្វើទង្វើល្អទង្វើល្អនោះទៅលុបបំបាត់ទង្វើអាក្រក់គួបផ្សំនឹងយើងទៅវត្តសុំទោសពីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាma lam yusib daman harama ដរាបណាគាត់មិនបានបំពេញឈាមដែលត្រូវបានគេហាមឃាត់នោះទេដរាបណាគាត់មិនសម្លាប់គេពីព្រោះនៅពេលណាដល់គាត់សម្លាប់គេនោះគឺជាទុសោមួយធំធេងមែនទែនទុសោធំណាស់ដែលណាប៊ីសល្លឡោះអាលសាមហាមនៅក្នុងហាឌីសមួយគេថាអ៊ីជតនីបុសបអលមូបីកតកលូវម៉ាហ៊ុនយារ៉ាស៊ូលឡោះកលអាស៊ីរគូប៊ីឡាហ៍វាសិហរវកតលុននាហ្សាឡាទីហារមឡោះអ៊ីឡាប៊ីលហកអលហាឌីសណាប៊ីក៏និយាយប្រាប់នៅក្នុងហាឌីសលែនសូនមិញនេះគេថាអញ្ចេះអ៊ីជតនីបុសបអលមូបីកតចូលពួកអ្នកជិះវៀងឲ្យឆ្ងាយពីទង្វើ7យ៉ាងដែលនាំទៅរកភាពមហន្តរាយនាំឲ្យវិនាសអន្តរាយនោះ7យ៉ាងនឹងហើយចូលពួកអ្នកជិះវៀងឲ្យឆ្ងាយចុះក្នុងនោះណាប៊ីក៏និយាយថាម៉េចវកតលុននាហ្សាឡាទីហារមឡោះអ៊ីឡាប៊ីលហកនោះគឺសម្លាប់ជីវិតដែលអល់ឡោះសុបហានាវតាបានដែលមិនមែនជាការពិតចង់និយាយថាជាជីវិតដែលយើងទៅសម្លាប់គេនោះមិនស័ក្តិសមឬក៏មិនត្រូវយើងសម្លាប់គេនោះទេវាមានជីវិតខ្លះដែលយើងត្រូវសម្លាប់វិញណាប្រសិនណាបើសម្លាប់គេច្បាប់អ៊ីស្លាមមានផតាំងត្រឹមត្រូវគឺត្រូវសម្លាប់វិញវលកុំហ្វីលកិសសហយាតុយានៅក្នុងអាយកូរ៉ានបញ្ជាក់5ចឹងយ៉ាកិសសចឹងកន្លែងនេះប្រាប់ថាម៉ាឡាំយូសេបដាមានហារ៉ាមដរាបណាគាត់មិនប៉ះពាល់ឈាមដែលហារ៉ាមណាឈាមដែលគេហាមឃាត់ទេមានន័យថាមនុស្សសាមញ្ញធម្មតាដែលមិនមានកំហុសទេគាត់ទៅសម្លាប់គេអញ្ចឹងគាត់ជាឃាតករនេះនឹងត្រូវប្រឈមជាមួយនឹងអ្នកដែលត្រូវគាត់សម្លាប់នៅថ្ងៃកិយាមាត់នោះហើយមានន័យថាទង្វើល្អរបស់គាត់ដែលគាត់បានធ្វើដូចជាសម្បះយ៉ាងដូចជាបួដូចជាអ្វីផ្សេងផ្សេងនោះមិនអាចទៅលោកបំបានទង្វើអាក្រក់ឬក៏ទុសាគាត់សម្លាប់គេនឹងបានទេណាបើទោះបីជាគាត់ទៅវត្តសុំទោសពីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាក៏ដោយក៏រៀងចាលគាត់ជាមួយនឹងអល់ឡោះសុបហានាតាឡារួចខ្លួនហើយប្រសិនណាបើគាត់សម្លាប់គេគឺគាត់ទុសាធំនឹងអល់ឡោះសុបហានាតាឡាគាត់ទៅវត្តអល់ឡោះតាឡាអភ័យទោសឲ្យប៊ីអ៊ីនីឡាតែហក់មួយទៀតគឺហក់អ្នកដែលត្រូវគេសម្លាប់ឯណោះសាកសពឯណោះអញ្ចឹងគាត់ទៅសុំអាសគេធ្វើម៉េចណាឬក៏គាត់ទៅទូសតទៅប្រាប់ឬក៏ដោះស្រាយជាមួយអ្នកដែលគាត់ត្រូវសម្លាប់ធ្វើម៉េចបើគាត់នោះស្លាប់ទៅហើយនោះអញ្ចឹងគឺត្រូវតែ
ទៅទូទាត់ឬក៏អល់ឡោះស៊ុបហានៅវ៉ាតឡានឹងជំនុំជម្រះឲ្យនៅថ្ងៃគៀមមកឯនោះសម្រាប់គេដោយចេតនាពិសេសបំផុតគឺសម្រាប់អ្នកមុអ៊ីមដែលមានជំនឿទៅលើអល់ឡោះស៊ុបហានៅវ៉ាតឡាជំនឿតាមនាប៊ីសល្លឡោះស្លាមនោះគឺទិសាធំមែនទេទិសាធំណាហើយអល់ឡោះតាឡានឹងឲ្យម្នាក់នឹងចូលនរកយូហានណាំនៅក្នុងអាយកូរ៉ានអល់ឡោះតាឡាបានប្រាប់وَمَنْ يَقْتُلْ مُؤْمِنًا مُتَعَمِّدًا فَجَزَاؤُهُ جَهَنَّمُ خَالِدًا فِيهَا وَغَضِبَ اللَّهُ عَلَيْهِ وَلَعَنَهُ وَأَعَدَّ لَهُ عَذَابًا عَظِيمًا មានន័យថាហើយបុគ្គលណាដែលសម្លាប់អ្នកមុអ៊ីមចេតនាចង់សម្លាប់គេមុតអាមីដានចេតនាហ្នឹងហើយ فَجَزَاؤُهُ جَهَنَّمُ خَالِدًا فِيهَا នោះការតបស្នងចំពោះអ្នកនឹងវិញគឺត្រូវចូលនរក جهنم خالدًا فيها ដោយអមតៈកន្លែងនឹងប្រាប់អញ្ចឹងប៉ុន្តែអត្ថន័យក្នុងកន្លែងនេះមានន័យថារយៈពេលយូររយៈពេលយូរនៅក្នុងនរកនេះវ៉ាហ្គាឌីវ៉ាឡោះអាឡៃហើយអល់ឡោះតាឡាបានខឹងសម្បាទៅលើគេនឹងវ៉ាឡាអានានឹងត្រង់ដាក់លក្ខណៈទៅចំពោះម្នាក់នឹងទៀតវ៉ាអាដឡាហ៊ូអាហ្សាបានអ៊ូស៊ីម៉ាហើយត្រង់បានរៀបចំទុកសម្រាប់អ្នកនឹងគឺអាហ្សាបទរណកម្មដ៏ធំបំផុតអ្នកដែលជាឃាតករសម្រាប់អ្នកមុមីនដោយចេតនានោះអ្នកនឹងទទួលរងការអតនកម្មពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទី1អល់ឡោះឲ្យចូលនរកជាហានណាំទី2ត្រង់ខឹងសម្បាទៅលើគេទី3ត្រង់ដាក់ឡានដាក់លក្ខណៈទៅចំពោះគេនឹងទៀតនិងទី4អល់ឡោះតាឡាត្រង់រៀបចំទុកសម្រាប់អ្នកនឹងគឺអាហ្សាបដែលសែនសនខ្លោចផ្សារសែនធំថេនបំផុតនឹងគឺសម្រាប់អ្នកដែលសម្លាប់អ្នកមុអ៊ីមអ្នកមានជំនឿទៅលើអល់ឡោះដោយចេតនាតែបើសម្លាប់ដោយអចេតនាឬក៏មានកំហុសឆ្គងអានឹងវាជារឿងមួយផ្សេងតែនេះគឺនិយាយសម្រាប់អ្នកដែលចេតនាចង់សម្លាប់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះសុបហានតាឡានេះការតបស្នងចំពោះអ្នកនឹងវិញអញ្ចឹងប្រសិនណាបើគាត់ជាឃាតករនេះគាត់ដឹងកំហុសគាត់ចង់លុបលាងបាបកម្មរបស់គាត់គាត់ចង់ទៅវត្តសុំទោសពីអល់ឡោះសុបហានាវតាឡាគាត់ទៅវត្តអ្នកគាត់ជាមួយនឹងអល់ឡោះស៊ុបហានតាឡាគឺរួចខ្លួនដែលនិយាយមិនចឹងព្រោះអល់ឡោះតាឡាអភ័យទោសឲ្យទាំងអស់ក្នុងអាយាកុរអានអ៊ីនណាឡោះឡាយ៉ាហ្គ្វីរុអៃយូឈរកាប៊ីហ៊ីវ៉ាយ៉ាហ្គ្វីរុម៉ាឌូនាហ្សាលិកលីមៃយ៉ាឆាវ៉ាមៃយូឈរិកប៊ីឡាហ៊ីហ្វកាឌីហ្វតារ៉ាអ៊ីស្មានអ៊ូស៊ីម៉ាមានន័យថាអ៊ីនណាឡោះឡាយ៉ាហ្គ្វីរុអៃយូឈរកាប៊ីជាការពិតណាស់អល់ឡោះតាឡាមិនមកអំពូនឲ្យមិនអភ័យទោសឲ្យទៅចំពោះបុគ្គលណាដែលធ្វើជ្រេកទៅចំពោះទ្រង់នោះទេវ៉ាយ៉ាហ្គ្វីរុម៉ាឌូនាហ្សាលិកលីមៃយ៉ាឆាតែទ្រង់ហើយទ្រង់លុបបំបត្តិឌូសាផ្សេងពីប្រការជ្រេកចំពោះអ្នកណាដែលទ្រង់មានចេតនាអញ្ចឹងអ្នកណាក៏ដោយណាដែលធ្វើប្រការខុសឆ្គងនឹងអល់ឡោះសុបាតអាឡាធ្វើប្រការម៉ាស៊ីប្រការហារ៉ាមប្រការអាក្រក់ផ្សេងៗក្រោយមកក៏ទៅវត្តសុំទោសពីអល់ឡោះសុបហានាហ៊ូវ៉ាតអាឡានោះទ្រង់នឹងអភ័យទោសឲ្យម្នាក់នេះដូចជាការក៏ស៊ីណាផឹកស្រាលបាយស៊ីសងពីលីអាវ៉ាសាយផ្សេងផ្សេងពេលណាដល់គាត់ដឹងកំហុសតើវត្តសុំទោសពីអល់ឡោះអល់ឡោះនឹងអភ័យទោសឲ្យក៏ដូចគ្នាដែរគាត់សម្លាប់គេណាពេលណាដល់គាត់តើវត្តសុំទោសពីអល់ឡោះសុបហានាវ៉ាតឡាគឺអល់ឡោះតាអភ័យទោសឲ្យប៉ុន្តែនៅសល់ហក់មួយទៀតហក់ដែលអ្នកដែលត្រូវគេសម្លាប់ឯណោះហើយសុំមកអះធ្វើមិនដូចលាននិយាយមិនចឹងពួកគាត់ស្លាប់បាត់ទៅហើយថ្ងៃក្រោយទៅអល់ឡោះសុបហានាហ៊ូវ៉ាតឡានឹងអឺនឹងជំនុំជម្រះអ្នកហ្នឹងយ៉ាដោយយកអំពើល្អរបស់គាត់ដែលជាឃាតករនេះយកទៅឲ្យអ្នកដែលត្រូវគាត់សម្លាប់ឯណោះឬមួយក៏អល់ឡោះស៊ុបហានាវ៉ាតាឡាឲ្យអ្នកម៉ាត់គាត់ដែលនៅក្នុងស៊ូរហ្គារបស់អល់ឡោះស៊ុបហានាវ៉ាតាឡាចំពោះដែលអ្នកដែលត្រូវគេសម្លាប់នោះដោយគាត់បានរេដោនឹងអ្នកម៉ាត់ទាំងហ្នឹងវ៉ាឡោះស៊ុបហានាវ៉ាតាឡាអាឡាមអញ្ចឹងសំខាន់បំផុតនៅពេលណាដែលយើងធ្វើប្រការអ្វីមួយដែលច្បាប់អ៊ីស្លាមហាមឃាត់គឺយើងទៅវត្តសុំទោសពីអល់ឡោះដោយឡែកពេលណាដែលយើងប៉ះពាល់កិត្តិយសមនុស្សដទៃឬក៏យើងត្រូវប៉ះពាល់ជីវិតដែលហារ៉ាមពិសេសបំផុតគឺទៅសម្លាប់អ្នកដទៃសម្លាប់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះសុបហានតាឡានោះគឺអ្នកហ្នឹងគឺទិសាធំធេងមែនទែនហើយទទួលនៅទិរណកម្មដ៏ធំធេងបំផុតពីអល់ឡោះហើយទិរណកម្មដ៏ខ្លីផ្សានៅថ្ងៃគិយាមាត់ឯណោះនៅក្នុងហាឌីសនេះបង្ហាញប្រាប់ថាហាមខត់ដាច់ខាតចំពោះយើងជំនឿអ៊ីស្លាមនេះទៅប៉ះពាល់ជីវិតអ្នកដទៃណា
mấy thằng bắt bò chỉ vấn đề sớm bay tại dân thua ba cái dương bò đây hai cái nợ đầu tư dân thường vừa cọ dân thua đi dân thua lại cho ba biết sáng ham khót cứ chia bạc ca đấy mình ăn ở nhà ở dưới thua to thế sao giờ chẳng dân thua chia viên bạc ca tại ngoài này nè chia bạc ca để cho ba biết sáng ham khót هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته